โอเคលោកសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube ក៏ដូចជានៅក្នុងសង្គមបណ្ដាញ Facebook ទាំងអស់គ្នាអូខេអញ្ចឹងគឺខ្ញុំមកថ្ងៃនេះគឺខ្ញុំមកប្រាប់ពីរបៀបនៃការរកនៅ Subscriber អូខេចង់និយាយអំពីរបៀបនៃការរកនៅ Subscriber តើគេរកយ៉ាងណាអូខេហើយដូចថាតែមានវីដេអូជាច្រើនធ្វើពីរបៀបនៃការរកនៅ Subscriberហើយក៏វីដេអូរបស់ខ្ញុំគឺអត់មានទើបខ្ញុំធ្វើអូខេអញ្ចឹងចំពោះអ្នកដែលរកលុយជាមួយនឹង YouTube តែងតែចង់រកនៅ Subscribe បាទអញ្ចឹងអត់ដឹងធ្វើយ៉ាងណាទេអូខេមានបងប្អូនមួយចំនួនឬគាត់ថាមួយចំនួនច្រើនគាត់ដឹងហើយហើយបងប្អូនខ្លះក៏គាត់អត់ដឹងដែរពីរបៀបនៃការរកនៅ Subscriber អូខេអញ្ចឹងវីដេអូមួយនឹងខ្ញុំនឹងប្រាប់អំពីរបៀបនៃការរកនៅ Subscriber ដើម្បីរកនៅ Subscriber បានជាដំបូងអ្នកទាំងអស់គ្នាត្រូវតែព្យាយាមបាទព្យាយាមផុសនៅវីដេអូបាទគឺយើងផុសនៅវីដេអូជារៀងរាល់ថ្ងៃបាទបើមានពេលអាចផុសវីដេអូជារៀងរាល់ថ្ងៃណាអញ្ចឹងយើងធ្វើការផុសនៅវីដេអូជារៀងរាល់ថ្ងៃអូខេបន្តមកទៀតយើងចូលទៅ YouTube ហើយយើងទៅ Subscribe បាទចូលទៅ Subscribe Channel ណាដែលមាន content ដូចគ្នាមានន័យថា Channel ណាដែលនិយាយទាក់ទងទៅនឹង video ដូចយើងហើយយើងចូលទៅ Subscribe នៅ video Channel របស់គេណាបាទចូលឆាប់ Subscribe ទៅបន្តមកយើងចូលទៅ Subscribe ហើយយើង comment ប៉ុន្តែអ្នកនរគ្នាកុំ comment ប្រាប់គេថាបងសូមចុចជាវខ្ញុំមួយបងសូមចុចនៅ subscribe ខ្ញុំមួយអញ្ចឹងអ្នកនរគ្នាកុំប្រើពាក្យនឹងមិនថាកុំប្រើពាក្យថាសុំណាព្រោះអីគោលការណ៍ YouTube វាអត់ឲ្យប្រើពាក្យថាសុំទេបាទគឺឲ្យប្រើពាក្យថាសុំទេណាអញ្ចឹងអ្នកនរគ្នាអាច comment ជា hi pro បាទឬក៏យើង comment ໄວ້ ដែលតាក់ទងទៅនឹង video របស់ហើយគេធ្វើទៅ good bro ហ្នឹងហើយយើង comment អញ្ចឹងណាអញ្ចឹងបើ comment តាក់ទងនឹងការសុំគឺអត់បានទេអូខេអញ្ចឹងខ្ញុំសង្កឹមថាបងប្អូនទាំងអស់គ្នានឹងអញ្ចឹងអ្វីដែលសំខាន់ជាងគេគឺយើងធ្វើការព្យាយាមផុសនៅ video បាទផុសនៅ video ឲ្យច្រើនបាទបើសិនតែមានពេលណាបាទបើសិនមានពេលច្រើនទំនេរណាអ្នកទាំងអស់គ្នាធ្វើ video ផុសឲ្យច្រើនទៅបាទផុសជារៀងរាល់ថ្ងៃបានល្អណាโอเคបើសិនមានពេលអញ្ចឹងខ្ញុំនិយាយចំពោះអ្នកដែលមានពេលហើយព្យាយាមមិនផុសជារៀងរាល់ថ្ងៃរកវីដេអូផុសជារៀងរាល់ថ្ងៃណាអូខេទើបវាបាន subscriber ហើយនឹង view ទៀតណាអូខេអញ្ចឹងអ្វីដែលខ្ញុំហាមអ្នកនរគ្នាកុំប្រើពាក្យសុំគេនឹងឲ្យប្រាប់ដែលកុំប្រើពាក្យថាអូ pro ជួយចុចជាវខ្ញុំមួយ pro សូមជួយចុច subscribe ខ្ញុំមួយបាទ pro យើងយ៉ាងម៉េចទៅថាតាក់ទងការសុំគឺអត់អោយទេ YouTube គឺអត់ព្រមអញ្ចឹងឯងខុសនឹងគោលការណ៍2019របស់ YouTube បាទគឺខុសនឹងគោលការណ៍អញ្ចឹងបងប្អូនទាំងគ្នាកុំប្រើពាក្យនឹងឲ្យសោះណាកុំប្រើពាក្យនឹងឲ្យសោះយ៉ាត់យើងមានបញ្ហាណាអូខេអញ្ចឹងខ្ញុំអត់គឺដូចមានតែប៉ុណ្្នឹងទេពីរបៀបនៃការរកនៅ Subscriber បាទឲ្យបានច្រើនតើយើងរកយ៉ាងណាโอเคអញ្ចឹងគឺខ្ញុំបានបង្ហាញអស់ហើយណាពីរបៀបនៃការរកនៅ subscriber ខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាអ្នកដែលមិនទាន់បានចុចនៅ subscribe
សូមចុចនៅ Subscribe បន្ទាប់មកទៀតសូមចុចនៅសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀត